សួស្តីខ្ញុំបាទឥដាមសប្តាហ៍ជានិស្សិតកំពុងបន្តការសិក្សានៅសាកលវិទ្យាល័យកម្ពុជាដែលជ្រើសរើសរឿងជំនាញសារព័ត៌មានសាកលវិទ្យាល័យកម្ពុជាគឺមានគុណភាពក្នុងការអប់រំជាពិសេសគឺគ្រូសុទ្ធតែមានបទពិសោធន៍ហើយក៏មានបន្ទប់កុំព្យូទ័រដើម្បីការងារស្រួលក្នុងការសិក្សាស្រាវជ្រាវរបស់ខ្ញុំក្រៅពីការសិក្សាខ្ញុំតែងតែចូលចិត្តលេងកីឡាជាមួយមិត្តភ័ក្តិនិងចូលរួមប្រកួតកីឡាបាល់ទាត់ផងដែរថ្មីថ្មីនេះខ្ញុំក៏ទទួលបានជោគជ័យផ្នែកកីឡាដោយទទួលបានចំណាត់ថ្នាក់លេខ1កាលពី2ឆ្នាំមុនខ្ញុំទទួលបានអាហារូបករណ៍មកសិក្សាជំនាញសារព័ត៌មាននិងគមនាគមន៍នៅទីនេះទាំងអស់នេះគឺកើតចេញពីការតាំងចិត្តបើយើងមានឱកាសហើយយើងត្រូវឆក់យកឱកាសនោះឲ្យបានYeah.